ចាជំរាបសួរមួយមួយទាំងអស់គ្នាចាខ្ញុំមកថ្ងៃនេះចង់បង្ហាញទៅតាមរបៀបនេះហើយអានេះគេហៅថាក្រូចពូសัตว์លឿងពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់ខូចពូសัตว์លឿងនេះផងដែរសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចိုးចិតញ៉ាំក្រូចចាក៏ដូចជាចိုးចិតប្រសាតក្រូចដែរពុកម៉ែបងប្អូនទាំងគ្នាដាំប្រភេទក្រូចបែបនេះគឺត្រូវប៉ាន់តែម្ដងដូចសាអីទឹកបော်វីគឺច្រើនហើយអត់សូវមានក្រអបទេពុកម៉ែបងប្អូនទាំងគ្នាហើយរសជាតិបော်វីផ្អែមឆ្ងាញ់ហើយមួយវិញទៀតបសិនជា ចង្ដាំចានៅក្នុងផើងកបានឬក៏ដដាក់ដាំនឹងដីផ្ទាល់កបាននេះពុកម៉ែបងប្អូនទាំងគ្នាហើយពុកម៉ែបងប្អូនទាំងគ្នាអាចក៏អាចដាំនៅមុខផ្ទះមុខកេរឋានលំអកបាននេះពួកអីផ្លែរបស់វាមកលឿងលឿងស្អាតជួយលំអដល់មុខផ្ទះរបស់យើងអញ្ចឹងណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់ចង់ដាំប្រភេទក្រូចចាក្រូចពោស័តលឿងនេះអាចធ្វើការតេតងកម្ងងចាមកតាមផេករបស់នាងខ្ញុំផ្ទាល់កបានឬក៏តេតងមកតាមលេខទូរស័ព្ទនៅខំ នៅខាងក្រុមខេប شن នេះក៏បានដែរពុកម៉ែបងប្អូនទាំងគ្នាហើយខាងដេប៉ូបងប្អូនក៏មានលក់ចាដំណាំជីច្រើនប្រភេទទៀតអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ដំណាំចា complexe ធ្វើការតេកតំតាម page ចាអរគុណច្រើនពុកម៉ែបងប្អូនទាំងគ្នា